ចឹងឆ្នាំរោងនឹងគឺត្រូវតែប្រយ័ត្នគ្រប់ពេលទាំងអស់បើមិនប្រយ័ត្នទេការបង្ខាត់នោះវាធ្វើណាចឹងគូក្រងក៏ដោយតែចាប់ដៃមួយអ្នករកស៊ីអីហ្នឹងត្រូវតែមើលឲ្យមែនតើតើតើក្នុងថ្ងៃខែឆ្នាំហ្នឹងហើយពងធៀបហ្នឹងហើយពិសេសមុខរបរដីឃ្លីណាហ្នឹងតើតើក្នុងក្រុមគ្រួសារអាសាមានចំនួនដែរឆ្នាំរោងណាហ្នឹងហើយហើយធ្វើឲ្យក៏ដោយឲ្យប្រយ័ត្នរឿងមាត់រអិលនាំឲ្យមានគ្រោះរសាមាត់នេះឯងណាហ្នឹងហើយមុននឹងនិយាយអីគិតតើតោះពាក្យតោះសំដីហ្នឹងគឺបែកបាក់សាមគ្គីបែកវងហើយហ្នឹងហើយប៉ុន្តែយ៉ាងណាឆ្នាំរោងមានតិចខ្លាំងខ្លាមានបរវាហ្នឹងគឺមានការខ្លាចគ្របខ្លាចខ្លួននឹងខ្លាំងហ្នឹងហើយអាចបជាហើយបានបរវាគឺងាយនឹងបជា